នាព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាយកឧត្តមលីសៀនឡុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមបូរីបានជួបពិភាក្សាការងារទ្វេភាគីក្នុងឱកាសចូលរួមកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានអូស្ត្រាលីនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលី ជាកិច្ចប្រជុំដើមថ្នាក់ដឹកនាំទាំងពីរបានសម្ដែងនៃការស្វាគមន៍អ្នកកាក់ក្តៅចម្ពោះគ្នាទៅវិញទៅមកដោយក្តីសោមនស្សរីករាយដោយបានជួបគ្នាជាថ្មីបន្ទទៅពីជំនួបលើកទី1នៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី43នៅទីក្រុងសាការតាប្រទេសឥណ្ឌូនេស៊ីកាលពីខែកញ្ញាឆ្នាំ2023ក្នុងជំនួបនេះថ្នាក់ដឹកនាំទាំងពីរក៏បានពិភាក្សាអំពីកិច្ចការសហប្រតិបត្តិការលើវិស័យសំខាន់ៗមួយចំនួនដូចជាវិស័យនយោបាយពាណិជ្ជកម្មនិងសេដ្ឋកិច្ចទេសចរ សន្តិសុខធម្មពលនិងការពាជាតិនឹងសន្តិសុខជាមួយគ្នានេះថ្នាក់ដឹកនាំទាំងពីរក៏បានផ្លាស់ប្តូរទស្សនៈអំពីកិច្ចជំរុញកិច្ចសហប្រតិបត្តិការឬការផ្លាស់ប្តូរទស្សនៈកិច្ចគម្រិតថ្នាក់ដឹកនាំប្រទេសទាំងពីរការតបជួបនិងការទំនាក់ទំនងរវាងប្រជាជននិងប្រជាជនជាដើម ចំពោះវិស័យនយោបាយថ្នាក់ដឹកនាំទាំងពីរបានកំណត់សមកលពីសារៈសំខាន់និងអត្ថប្រយោជន៍នៃការរៀបចំកិច្ចពិគ្រោះនយោបាយឡើងវិញនិងបានឯកភាពជំរុញឲ្យមានកិច្ចពិគ្រោះយុបលនយោបាយលើកទី2រវាងកម្ពុជានិងសង្ហបុរីនៅពេលខាងមុខក្នុងវិស័យពាណិជ្ជកម្មនិងសេដ្ឋកិច្ច ថ្នាក់ដឹកនាំទាំងពីរបានឯកភាពលើការជំរុញឲ្យមានទំនាក់ទំនងកាន់តែល្អប្រសើរដោយបានលើកទឹកចិត្តឲ្យមានការជំរុញកិច្ចសហប្រតិបត្តិការរវាងក្រសួងស្ថាប័នពាក់ព័ន្ធនៅក្នុងប្រទេសទាំងពីរដើម្បីធ្វើយ៉ាងណាឲ្យមានគំនិតផ្តួចផ្តើមនិងផែនការកម្មភាពជាក់លាក់ថ្នាក់ដឹកនាំទាំងពីរក៏បានឯកភាពគ្នាទៅលើការជំរុញកិច្ចសហប្រតិបត្តិការលើវិស័យការពិជិតនិងសន្តិសុខដែលរួមមានចំណែកដល់ការប្រយុទ្ធប្រឆាំងនឹងអ ுக ្រិតកម្មតាមប្រព័ន្ធអ៊ីនធឺណិតលបែងស៊ីសអនឡាញច្បាប់នានា តេពពណ្ណនឹងវិស័យសន្តិសុខធម្មពលសម្តេចធិបតីបានជម្រាបជូនអៃកដាមនាយករដ្ឋមន្ត្រីសង្ហបូរីងារឱកាសនៃជំនួបជាមួយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីកាលពីថ្ងៃទី27ខែគំភៈថ្មីៗនេះភៀគីម៉ាឡេស៊ីបានឯកភាពនឹងគាំទ្រលើការតបភ្ជាប់បណ្ដាញអាកាសនីកັບក្រុងបាត់សមុទ្រដែលជាបណ្ដាញសម្រាប់តបភ្ជាប់អាកាសនីពីឡាវមកសង្ហបូរីកាត់តាមកម្ពុជាដោយឡែកតេតតងនឹងកិច្ចសហប្រតិបត្តិការលើវិស័យទេសចរសម្តេចធិបតីបានជម្រាបជូនបន្តដល់អៃកដាមនាយករដ្ឋមន្ត្រីសង្ហបូរីថ្មីៗនេះ កម្ពុជាបានដាក់ចេញនៅក្នុងកិច្ចពិធីទស្សនាក្រុមខេតសៀមរាបឆ្នាំ2024ការដាក់ឲ្យដំណើរការអកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនិងការរៀបចំនៅយន្តការនៃការជំរុញវិស័យទេសចរណ៍នៅកម្ពុជាដោយមានការចូលរួមពីវិស័យឯកជនសម្តេចធិបតីបានជំរាបជូនឯកឧត្តមនាយករដ្ឋមន្ត្រីសង្ឃៈបុរីថាប្រទេសទាំងពីរក o បងការនៅក្នុងកិច្ចសហប្រតិបត្តិការជាមួយគ្នាបន្តបន្ថែមទៀត តាមរយៈការបង្កើតផលិតផលទេសចរអោយកាន់តែមានភាពសមរម្យបែបនិងតេកទៀងបង្កើននូវភាពងាយស្រួលនិងពង្រីកជើងហោះហើរត្រង់រវាងប្រទេសទាំងពីរនិងលើកកម្ពស់នូវដំណាក់តំណងរវាងវិស័យឯកជននៃប្រទេសទាំងពីរដើម្បីស្វែងរកសក្តានុពលថ្មីថ្មីនៃវិស័យទេសចរប្រទេសទាំងពីរ